បាទបំមានឱកាសខ្ញុំនឹងបន្តឈ្នះបដូរគូប្រកួតឲ្យស្លាប់ទៀតបាទការប្រកួតពីរប្រកួតចុងក្រោយរបស់ខ្ញុំឈ្នះដោយសារកែងបីគេស្លាប់ដោយសារកែងទាំងពីរបាទមកជឿជាតិឯខាងហើយបាទថៃទាំងពីរបងសប្តាហ៍នេះខ្ញុំវាយនៅប៉ោះថោននៅក្នុងកម្មវិធីជើងពានបាទហើយដៃគូរបស់យើងឯងមានប្រកួតគាត់ឯងខ្ញុំឃើញគាត់ប្រកួតជាមួយអេលេសក្តីធ្វើមួយឡុងសំណាងបាទយល់ថាគាត់មិនដែរបាទមិនឯងគាត់គាត់ប្រន់បាទដែរបាទឃើញថាសុខភាពមួយរយៈនេះគឺបងប្អូនយើងសរសើរច្រើនបាទគឺទម្រង់វាយក៏រៀងល្អហើយការប្រកាសអីមិនដែរសុខភាពមើលទៅដូចឡើងជាមុនអញ្ចឹងណាបាទការប្រកាសឡើងជាងមុនខ្លាំងបាទតែសប្តាហ៍នេះខ្ញុំប្រកួតកឡោ63កឡាំងដោយសារកឡោខ្ញុំចោះទៅបាទមានកឡាំងឯងសម្រាប់ពេលចោះកឡោបាទមានបងមានធម្មតាព្រោះកឡោយើងហាត់ច្រើនទៅវាចោះតាមហ្នឹងបាទខាន63កឡាំងយូរហើយសម្រាប់មិនដែរមកប្រកួតនេះបាទខាន់អត់ដល់ណាស់ហើយខាន់63កឡាំងនេះវាជា3 2ឆ្នាំដែរហើយបាទបាទបំមានឱកាសខ្ញុំនឹងបន្តឈ្នះបដូរគូប្រកួតឲ្យស្លុតទៀតពុកម៉ែបងប្អូនកុំភ្លេចចូលរួមទស្សនាឲ្យបានច្រើននៅក្នុងទំនៀមថោនសប្តាហ៍នេះខ្ញុំនឹងខិតខំបដូរគូប្រកួតឲ្យស្លុតម្ដងទៀត